ួស្ដីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំស្ថិតនៅប្រាសាទអង្គរវត្តដែលជាប្រាសាទមួយដែលនាងខ្ញុំចូលទស្សនាជាច្រើនដងហើយក៏មិនចេះចំណាយប្រាសាទអង្គរវត្តជាប្រាសាទរាជនៃព្រះបាទសូរ្យវរ្ម័នទី2ដែលស្ថាបនាឡើងនៅក្នុងសតវត្សទី12នៃគ្រិស្តសករាជជាប្រាសាទភ្នំឬប្រាសាទពីរមេដែលសាងសង់អំពីថ្មភក់មានកំពូលចំនួន5និងកំពែង4ជាន់គឺជាវិមានដ៏ល្បីល្បាញនៃតំបន់រមណីយដ្ឋានអង្គរនិងជាមោទនភាពនៃជនជាតិខ្មែរដែលបានចារឹកនៅលើទង់ជាតិរបស់កម្ពុជាដល់ថ្ងៃនេះគឺនាងខ្ញុំមានឱកាសនាំមិត្តភ័ក្តិមករកកន្លែងថតរូបស្អាតស្អាតនៅក្នុងអង្គរវត្តដូច្នេះហើយបើចង់នឹងថតកន្លែងណាថតរូបស្អាតគឺមានតែជាងថតរូបនៅទីនេះតោះតារកន្លែងដែលគេជួយចាត់ថតរូបនៅក្នុងប្រាសាទអង្គរវត្តនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាអូខេវ៉ាន់ម៉ាវ៉ាន់ធូស្រីthey did send a bit doll yes okay 1 2 ready back move you can move here no close yep okay you can sit down please sit down on the together Look over there together. Yep, okay, yes. On the throne. Oh. Yeah.
ចំពោះវីដេអូនេះនាងខ្ញុំសូមបញ្ជាក់តែប៉ុណ្ណេះសូមអរគុណសម្រាប់ការទស្សនាតាមវិដានរហូតដល់ចប់សង្ឃឹមថានៅបានជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ។